លុយរាយចំនួនដល់ទឹក10កេសត្រូវបានគេយកទៅទិញរថយន្តចាទិញរថយន្តមួយគ្រឿងអ្នករកស៊ីភាគច្រើនគឺគាត់តែងតែយកសាច់ប្រាក់ចាដែលសាច់ប្រាក់ទៅទិញរថយន្តនៅសម្រាប់ផ្សេងផ្សេងចំនួន40ក៏ប៉ុន្តែកាលណាបើសិនជាលុយច្រើនពេកក៏ពិបាកដែរសម្រាប់អ្នកចំនួនចិនម្នាក់នោះគាត់បានប្រើប្រាស់ក្រដាសដល់ច្រើនទិញរថយន្តដែលមានតម្លៃរហូតដល់ទៅ